យើងកាត់ទុកខ្វាយខ្វល់មកអំពីអ្នកដតីឈប់ស្រឡាញ់ឈប់ចូលចិត្តយើងឬមកអំពីយើងនៅចង់ឲ្យគេស្រឡាញ់ឲ្យគេចូលចិត្តយើងឬមកអំពីយើងនៅតែស្រឡាញ់អ្នកដតីនោះព្រោះមានអ្នកខ្លះពេលខ្លះក៏កាត់ទុកដោយសារមានអ្នកដតីតាមស្រឡាញ់តាមយកចិត្តផងដែរគ្រប់ពេលវេលាសប្បាយចិត្តព្រោះបានធ្វើជាមិត្តចិត្តមេត្រីជាមួយនឹងលោកនេះឲ្យអភ័យគឺកុំឲ្យគេភ័យដោយចិត្តព្យាបាទមិនប្រណាំងប្រជែងគឺសន្តោសនឹងរបស់ដែលខ្លួនឯងមានស្រាប់ហើយនឹងមិនច្រណែនគឺត្រេកអរនឹងផលអ្វីអ្វីដែលអ្នកដតីទទួលបានសតិរលឹកបានរូបជាធាតមិនដឹងវិថីចិត្តដឹងអារម្មណ៍មិនមានអត្តាជាម្ចាស់លើអ្វីឡើយជារឿយៗយើងតែងភ្លេចខ្លួនដោយច្រឡំយកក្រសែភ្នែកនៃអ្នកដតីមកជាគ្រឿងវាស់នៅគុណតម្លៃនៃជីវិតរបស់យើងដូចជាអ្នកដតីគេមើលមកយើងថាល្អឬមិនល្អទោះឆ្កួងរឿងអ្វីមួយយើងក៏ច្រឡំទៅតាមអ្នកដតីគេថាយើងថោកក៏អន់ចិត្តបើគេថាយើងថ្លៃក៏សប្បាយចិត្តសម្បជាញ្ញៈរបស់យើងទើបជាគ្រឿងវាស់បានល្អត្រឹមត្រូវកបីបញ្ចេញវាចាជាកុសលកុំឲ្យហួសវេលាវេលាមាន2វេលាគឺសិល1វេលាគឺកាល1មិនត្រូវពោលគ្រប់រឿងដោយអាងថាសុទ្ធតែជាការពិតនោះឡើយរឿងពិតហើយល្អផងមានប្រយោជន៍និងកុំឲ្យហួសកម្រិតមនុស្សយើងទទួលស្គាល់គ្នាថាពូកែឆ្លាតបណ្ឌិតប៉ុន្តែមិនបាននឹកដល់ថាគឺល្ងងឡើយបេដកលេខ54ទំព័រ323ខំធ្វើគ្រប់យ៉ាងដើម្បីឲ្យគេស្រឡាញ់ខ្លួនប៉ុន្តែសេចក្តីសំគាល់ថាមានខ្លួនយើងដែលអ្នកដតីស្រឡាញ់ឬមិនស្រឡាញ់នេះឯងដែលបាននាំឲ្យកើតទុកកង្វល់រហូតមកគឺជាសត្រូវធំក្នុងជីវិតឥឡូវនៅវង្វេងត្រូវការរោគអ្នកដតីឲ្យគេមកស្រឡាញ់សត្រូវធំរបស់ខ្លួនឯងទៀតបដិបត្តិធូកំណត់ដឹងបញ្ញខន្ធកំចាត់អត្តានុទិដ្ឋិសម្រាប់សត្រូវធំនៃជីវិតទើបបានផុតអស់ទុក្ខកង្វល់ក្នុងការប្រាថ្នាអ្វីៗឲ្យខ្លួនឯង